ាងណាចិត្តចង់ជួលក្បែរចង់ខ្ញុំចង់ថែអូនគិតយ៉ាងណាណែបើសិនអូនព្រមឆ្លើយថាស្នេហាបងនឹងចិត្តចាញ់បងនឹងគិតគូកាន់ដៃជីវ៉ាចូលក្នុងរោងការចូលក្នុងរោងការបងហើយនឹងស្រីចូលក្នុងរោងការចូលក្នុងរោងការបងហើយនឹងស្រីចង្កេះភ្នែកសំនឹងភ័ក្រត្រាល្អឥតប្រោះគ្មានចន្លោះត្រង់ណាឈរក្បែររៀបរាប់ដោយគូដែលគេចាប់ទឹមមើលយូយូដូចជាសំនឹងបងសម្រស់នួនល្អងសំនឹងបងណាពុំងារសាសម័យមើលចូលបើយើងបានគ្នាពេលដែលអូនឈឺជាមានបងនៅមើលថែបើយើងបានគ្នាពេលដែលអូនឈឺជាមានបងនៅមើលថែ